ក៏មានរឿងឯកូនតារាទៀតក៏គេពួកជាមួយនឹងស្រីស្នេហ៍នេះបើឲ្យគេជ្រើសណាក៏គេមិនជ្រើសយកខ្ញុំដែរបងហើយនៅមានកូនវិល័យទៀតគឺរត់ឲ្យបារម្ភណាស់បងគេមិនអីទេកូនវិល័យគេក៏រឹងមាំដូចជាម៉ែវាឯងអញ្ចឹងស្ដាអោះវិល័យមកដល់ហ្នឹងឯងនេះគាត់ចុះសិនមកវិល័យឯងនេះមិនសំខាន់ចង់ប្រាប់មួយធ្វើអីនិយាយមកណាគឺម្សិលមិញនេះគ្នាបានទៅហាងអាហារមួយគ្នាបានលឺមនុស្សពីរនាក់គេនិយាយគ្នាពីរឿងឯងណាគឺច្បាស់ច្បាស់ខ្លាំងនេះណែណែបើសិនវាឆ្ងាយសង្ខេបមកខ្លិចនេះមកកុំឲ្យខាត់ពេលណាកុំតាត់នេះណាមួយមួយសិនទៅគ្នាក៏ថាយើងហាអាហារញ៉ាំសិនទៅណាណែគ្នាក៏ថាញ៉ាំប្រភេទជាក់នឹងបានដែរហើយមានរឿងអីក៏ឆាំនិយាយមកកុំអោយខាត់ពេលអូខេក៏បានដែរញ៉ាំតែប៉ុណ្្នឹងក៏បានដែរនេះកុំឲ្យឯងនេះវាប្រញាប់ចោលស្ដាប់អីព្រោះថាតាំងពីយប់មកដល់ពេលនេះឯងឲ្យគ្នាចេញមកគ្នាក៏ចេញមកជួបឆាំនិយាយមកណាធីតាកុំនៅវេឆ្ងាយអីណែវិល័យគ្នាក៏មិនចង់វេឆ្ងាយដែរណាប៉ុន្តែរឿងនេះវាពិបាកនិយាយខាងនេះវាខួចខ្មាស់អៀនខ្លាំងណាស់នេះខួចខ្មាស់អៀនគាត់ខ្មាស់អៀនរឿងអីហ៎គឺរឿងឯងនេះហើយគឺយើងហើយយើងធ្វើអីហ៎រឿងនេះនេះឯងបានធ្វើអីទាំងអស់តែអ្នកដែលមិនក្បែរខ្លួនឯងទេគឺជាអ្នកធ្វើហើយគឺជាអ្នកសាងរឿងអាក្រក់ថែមទៀតផងអ្នកខ្មាស់គ្នាបងសំបូរមែនទេហើយបងសំបូរក៏ទៅធ្វើអីវិល័យនេះគ្នាប្រាក់អញតំបន់ចុះនេះលោកសំបោកដីរបស់ឯងនេះគេធ្លាប់ជាសង្សារចាស់របស់នឹងចន្ទ្រានេះអត់ទេណាធីតាបងសំបោកគាត់មិនមែនជាសង្សារនាងចន្ទ្រាទេប៉ុន្តែនាងចន្ទ្រានោះវិលងស្រឡាញ់គាត់ហើយគាត់ក៏ព្យាយាមកិច្ចពីវារហូតនឹងអញ្ចឹងឯងហើយចុះរឿងនេះអ្នកណាកិច្ចជាអ្នកប្រាប់ឯងហ៎មានណាគឺបងសំបោរនឹងណា
វិឡៃនេះគ្នាប្រាប់អញតាមត្រង់ចាស់ព្រោះគ្នាវាអណិតគ្នាមិនចង់ឲ្យមិត្តភក្តិនេះវាផងខ្លួនគ្នាក៏មិនចង់និយាយពីអ្នកណាអាក្រក់ដែរតែគ្នានិយាយនេះគឺគ្នានិយាយតាមបរិយាកាសប៉ុតអញជឿគ្នាអត់បើគ្នានិយាយថាលោកសំបុកដែលរបស់ឯងនេះគឺជាសត្វប្រឡាក់កេះដែលបោកស្រីស្រីយកលុយចាយទៅប៉ុណ្ណោះតាមប៉ុតនេះលោកសំបោនេះគេចង់រៀបការខ្លាំងណាស់ប៉ុន្តែវាមិនអាចគ្នាក៏មិនដឹងថាមូលហេតុអីដែរតែបើតែគ្នាដឹងប៉ុតប្រកបនោះនេះមុនពេលលោកសំបោបែកគ្នាជាមួយនឹងចន្ទ្រានោះលោកសំបោដែររបស់ឯងនេះបានបោកយកលុយចន្ទ្រា30,000ដុល្លារអេតែលឺថាដូចជាបានសងនាងចន្ទ្រានោះនេះបាន20,000ហើយណែវិឡៃកុំប្រាប់នេះថាលុយដែលលោកសំបោយកទៅសងនាងចន្ទ្រានោះគឺជាលុយដែលបោកពីអីអសោះណាអូយអូ my god គ្នានឹកស្មានមិនដល់ទេបើសិនជារឿងបែបនេះមែនណែដាក់ឯងរៀបរាប់នេះតើជាចាក់ប្រមាណភាគរយហ៎គឺ 100% នៃវិឡៃពពពមានអាចជឿជាក់បានអត់ច្បាស់ខ្លាំងណាស់គ្នាមិនខកអញទេនេះហើយណាជាអ្នកនិយាយគឺនៅចន្ទ្រាហ្នឹងហើយគ្នាលើនៅចន្ទ្រានេះនិយាយពេញពេញមករបស់គេណាច្បាស់ណាស់តើជារបស់គ្នានេះវិឡៃនេះអូនកើតអីហ្នឹងនេះនាងចន្ទ្រាគេជាសង្សារចាស់របស់លោកនេះភៀបការក៏បានបោះពុំហើយហើយក៏ចិត្តដល់ថ្ងៃរៀបការដែរតែបង្គោលការត្រូវបានរំសាយនេះលោកបោកប្រាស់លុយវារហូតដល់300,000ចឹងបងគ្នារៀបចំការឲ្យបានធំដុំឲ្យបានអធិកធមមកឆ្លោះបកែកខ្មាស់គេពេញភូមិចឹងតែគ្រាក្រោយវៃវៃក៏បានផ្លាស់ប្រាឆ្លាចាស់បានទេអូខេថាស្នើមកប្រពន្ធណាហើយនេះមកខ្ចីលុយខ្ញុំដើម្បីទៅសងវិញចឹងប៉ុន្មានបងនឹងចន្ទ្រាគឺធ្លាប់ស្រឡាញ់គ្នាតែពេលនេះគ្រប់យ៉ាងវាបានបញ្ចប់ហើយមីឡៃពេលនេះបងស្រឡាញ់អូនស្រឡាញ់អូនតែម្នាក់គត់បងមិនបានស្រឡាញ់ចន្ទ្រាទៀតទេណាបានទេ
ខ្ញុំមិនដែលឃើញនរណាកលែងកលត់ដូចជាលោកទេឆាប់ចំលើជាវិញមកនៅបោកប្រាស់ខ្ញុំដល់ណាទៀតយើងនឹងនិយាយគ្នាទៅលើទៅមិនចាំបាច់ទេនិយាយនៅត្រង់នេះហើយម៉ាក់តែរឿងនេះគឺជារឿងខ្ញុំជាមួយនឹងវិល័យវិល័យគឺជាកូនជាជាប្អូនរបស់អ្នកផ្ទះនេះយើងចង់ដឹងថាលោកសំបូរនេះបោកស្អីខ្លះពីវិល័យអ่ะខ្ញុំជប់តែតងជាមួយចន្ទ្រាការដែលខ្ញុំមកសុំលុយគឺខ្ញុំយកទៅសងចន្ទ្រាដើម្បីបញ្ចប់គ្រប់បែបយ៉ាងទាំងអស់ហើយចន្ទ្រាបានប្រាប់ខ្ញុំថាពេលដែលគេបានលុយគ្រប់ចំនួនគេនឹងមិនមករវល់ជាមួយនឹងខ្ញុំទៀតទេមនុស្សប្រុសស្អីតើតបោកលុយស្រីស្រីចឹង300,000នេះឯងបោកគេឡើង300,000កានោះចន្ទ្រាគេបានពេលមើលទៅរត់ទិញអាគារដើម្បីបើកជារោងចក្រតែពេលនោះខ្ញុំបានទៅជួបនឹងវិល័យមុនព្រោះអីខ្ញុំស្រឡាញ់វិល័យខ្លាំងទើបខ្ញុំប្រាលុយរៀបចំមង្គលការរបស់នាងនឹងទិញកាដូថ្លៃថ្លៃគោព្រោះតែបងស្រឡាញ់អូនបងចង់រស់នៅជាមួយអូនបងធ្វើខុសព្រោះបងស្រឡាញ់អូនបងបោកលុយចន្ទ្រាគោព្រោះតែបងស្រឡាញ់អូនវាបានទេខ្ញុំមិនចង់ស្ដាប់ទៀតទេមនុស្សកុហកមនុស្សបោកខ្លះបងស្រឡាញ់អូនពិតមែនស្រឡាញ់ខ្ញុំមែនឬក៏ស្រឡាញ់លុយខ្ញុំវិល័យបងស្រឡាញ់អូនបងស្រឡាញ់អូនខ្លាំងណាស់ជប់លៀមណាជប់យ៉ៃទៅខ្ញុំក្បើមខ្ញុំរអិលខ្ញុំស្អប់ជប់យ៉ៃទៅខ្ញុំចេះឲ្យបងពីមកខ្ញុំតាវិល័យអូនដឹងរឿងនេះពីអ្នកណាគេប្រាប់ខ្ញុំហើយគេមិនឲ្យខ្ញុំប្រាប់នរណាទេព្រោះឲ្យខ្ញុំនៀបលឺភ្នែកឲ្យស្គាល់ពីសន្តានរបស់សពើថាគេជាមនុស្សបែបណានឹងហើយមិនតន់មើលចិត្តគ្នាក៏សុំរៀបការស្គាល់គ្នាមិនតន់បានប្រមាណខែផងក៏រៀបការបាត់ទៅហើយគួរតែបានពេចតែនេះបែរជាបានដុំគ្រោះទៅវិញអញ្ចឹងហើយបានគេប្រាប់ថាមុននឹងធ្វើអីឲ្យគិតគូរឲ្យបានអន់អន់ជាមុនសិនមកគ្នារៀបចំការឲ្យបានធំដុំឲ្យបានអធិកធមហើយមកឈ្លោះបកកែកខ្មាស់គេពេញព្រោះអញ្ចឹងគឺលែងគ្នាណាប៉ាអត់ទេវិល័យកុំលែងគ្នាអីណាតែខ្ញុំទទួលយកបានទេកុំធ្វើអញ្ចឹងអីណាវិល័យណារឿងពីរនាក់ឯងនោះពីរនាក់ឯងទៅនិយាយគ្នាទៅពេលដែលស្រឡាញ់គ្នាណាក៏មិនសុំរៀបការនៅពេលដែលចង់លេងលះគ្នានោះក៏ទៅនិយាយគ្នាទៅបើស្រួលបានណាក៏ស្រួលគ្នាទៅចុះកុំលេងគ្នាជាមួយបងឯណាណាវិល័យណារឿងនេះហ៎ក៏វាមិនបញ្ចប់ដល់ងាយងាយដែរអ្នកម៉ាក់អ្នកម៉ាក់ថាមានរឿងនិយាយជាមួយនឹងពួកខ្ញុំព្រមគ្នាខ្ញុំគិតថាជារឿងរបស់ខ្ញុំអ្នកម៉ាក់និយាយឬក៏អត់ទេខ្ញុំកំពុងតែគិតថាគួរនិយាយឬក៏អត់រឿងរបស់វិល័យស្ដៀងគ្នាជាមួយនឹងរឿងខ្ញុំសម្បូរមានចិត្តមិនស្មោះជាមួយនឹងវិល័យបងវិរៈក៏មានចិត្តមិនស្មោះជាមួយនឹងខ្ញុំដូចគ្នាតែខ្ញុំមិនយកដំណោះស្រាយ
ដោយអូនវិល័យនោះទេខ្ញុំដាច់ខាតមិនលែងបងវិរៈទេតែបើខ្ញុំជាវិល័យវិញខ្ញុំនឹងលែងសម្បូរកំចាត់មនុស្សអាក្រក់ចេញពីជីវិតតែបងវិរៈគាត់ក៏ធ្វើខុសដូចគ្នាខុសត្រង់ថានេះជាសិទ្ធិរបស់ខ្ញុំខ្ញុំមិនចង់ឲ្យអ្នកណាមកដើរជាន់តានក្រោយខ្ញុំទៀតទេខ្ញុំឈឺក្បាលខ្លាំងណាស់ទុករឿងនេះមួយឡាយសិនទៅខ្ញុំមិនចង់ខ្មាស់គេទេហើយក៏គ្មានអ្នកណាស្លាប់នៅថ្ងៃស្អែកនេះដែរតើបងទៅរួចទេបងក៏ទៅលេងរួចដែរតែអញ្ចឹងបងវិរៈនេះបងទៅមន្ទីរពេទ្យមែនហ្នឹងហើយពីថ្ងៃទៀតសុភាពចេញពីមន្ទីរពេទ្យអាចត្រឡប់ទៅផ្ទះបានមែនទេបងអូប្រសើរណាស់អញ្ចឹងខ្ញុំសូមចូលរួមតែអស់ផងតើនេះសោះពេលតែ3ខែទៀតទេអ្នកនាងវិញទេដើមបំផានក្រេសរបស់ខ្ញុំតែគ្រាក្រោយវៃវៃក៏បានផ្លា